យបងប្អូនអើយកំពឹតទៅយកជីមកបាយស្រូវកេងភ្លៀងមកមេយកមិញខ្លាំងមកដល់អត់មានទឹកនេះបានម្ដីសើមសើមអញ្ចឹងបងប្អូននេះឃើញទេបានម្ដីសើមសើមភ្លៀងមកមេយកមិញភ្លៀងឡើងខ្លាំងតែអត់មានទឹកយកជីមកបាយយកមកហើយអត់ទឹកក៏បាយទេគឺខ្ចងមិនខ្ចងបងគូសខ្ចងអូអានេះភ្លៀងចេញក្នុងដីនេះនេះអូខ្ចងនេះបងប្អូនមិនថាមិនជឿនេះខ្ចងលុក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 នេះឃើញទេខ្ចងនេះនេះឃើញណានេះបាទនេះចេញក្នុងដីមិនតានផុតហ្នឹងបងប្អូនអានេះវត្តនេះអូចាំណាបងប្អូនបាទនេះពងវានេះបាទនេះពងវាចូលវិញនេះឃើញណាវាចូលវិញឥឡូវយើងចាប់វានេះកំពុងហាមាត់វ៉ៃហើយបងប្អូននេះអូហើយនេះគេមិននៅក្នុងកលុកកលុកអីអានេះវាកប់ដីល្មងតែមុនវាភ្នំវ៉ាច្រើនបងប្អូននេះអានេះហ្នឹងបើសិនយើងយកទៅអាំងណាបងប្អូនអូអាំងយើងបុកទឹកត្រីកោះកុងហើយយើងអាំងហើយយើងស្រោចពីលើអូបាច់ទេបងប្អូននេះនេះទៀតនេះមើលអានេះបាទចេញដៃមិនតាន់ផុតហ្នឹងឃើញអានេះវិញក្នុងដានដានជើងគោអូបងប្អូនអើយនេះយកអាំងណាអាំងក៏បានខ្លោជូរគ្រឿងឆ្ងាញ់ដែរបងប្អូនតែបើអ្នកខ្លះគេចូលចិត្តយើងស្ងោអើមិនស្ងោទេចំហុយទឹកដូងចំហុយទឹកដូងអូជាតិមកបងប្អូនច្រើនណាស់ជើងឡើងកប៉េះអូនេះទៀតអូនេះទៀតអូវាទៀតទៅបងប្អូនអូនេះទៀតច្រើនអើយបានច្រើនណាស់បងប្អូនបានមកមិនលបាត់ហើយបងប្អូនមើលនេះខ្ញុំរើសមកផ្លែកប់ក្នុងដីអើអើមានតែមកកឡុកនេះដែរលៀងមកតើមកមិនតិចនេះបងប្អូនឥឡូវមានទេចាំមើលកៅខ្ញុំលើទៀតណាបងប្អូនណាមិនព្រួអត់ល្អសោះត្រង់អូនេះមានទឹកទៀតហើយនេះមានចងវិញហើយហើយបងប្អូនហើយពីអូពីខ្ញុំមិននេះបងប្អូនខ្ញុំយកទេហ៎បងប្អូននេះគឺសំងំហ្នឹងអូវ៉ាឡើងកងនេះឡើងកងហ្នឹងមកដល់ដល់ណាមានថៃទ្វីមានដល់ទៀតហ៎បងប្អូនអីបងប្អូនហើយគេអូអូណែថាមានមានមែនបងប្អូនខ្ញុំណាស់ព្រោះមកបងប្អូនអើយលុកមានអត់ទៀតបងប្អូនអូនមួយទៀតមែនវ៉ាធំណាស់បងប្អូនអើយនេះនេះមានអត់ទៀតបងប្អូនណា
bằng cô nữa. Nghe không bố đi. Đâu rồi. Thật lo sao cho nam đi bằng bố đứa. Chọc mong. Ừ. Lâu mẹ tụi teo mấy nhau bằng bố đứa.